ចាស់ចាស់ថាតចេះស្លកកបណ្ណាយកប្តីបានអញ្ចឹងអ្នកនរអគ្នាមកមើលវិធីខ្ញុំស្លមកគឺងាយងាយស្រួលស្រួលមែនតើងាយងាយស្រួលស្រួលហ្នឹងមិនមិនទេដោយសារតានៅបាត់ដំបងយើងនេះគេលក់គ្រឿងស្រាប់ស្រាប់អញ្ចឹងណាយើងមិនបាច់ហត់អង្គុយចិត្តខ្លួនឯងបុកគ្រឿងខ្លួនឯងទេគឺយើងទិញទៅពីផ្សារមកយើងយកស្លតែហ្មងវាស្រួលណាស្លកកថ្ងៃនេះខ្ញុំបានឆ្អឹងជំនីលាយជាមួយសាច់ជ្រូកបីជាន់និងស្បែកជ្រូកណាលក់ថែមឲ្យទេប្រហែលជាកន្លះគីឡូសរុបទាំងអស់និងបន្លែដែលគេចិត្តស្រាប់មានដូចយទៅបន្លែកកមានគេខ្លះគឺគេលក់អញ្ចឹងហ្មងអត់បាច់ហត់ទៅអង្គុយចិត្តខ្លួនឯងទេអញ្ចឹងបានគេហៅថាងាយងាយស្រួលស្រួលលឿនលឿនអញ្ចឹងណាយើងមិនបាច់ទៅធ្វើអីខ្លួនឯងនៅในគេមានស្រាប់គ្រប់សពគ្រប់មុខអញ្ចឹងប៉ុន្តែបន្លែនេះអ្នកនរគ្នាឃើញអញ្ចឹងដោយសារតែខ្ញុំទិញល្ពៅថែមដោយសារតែចង់ឲ្យជំនួយក្រំ7ខ្ញុំឲ្យវាភ្លឺជាងមុនតិចណាពួកអីរងថ្ងៃនេះវាមើលអត់ឃើញ មិនត្រឹមតែបន្លែដែលគេលក់ស្រាប់ទេអ្នកនរគ្នាសូម្បីតែគ្រឿងក៏គេលក់ស្រាប់អង្គលីងក៏គេលក់ស្រាប់នេះបើសិនជាគេធ្វើអីលក់បានលឿនយ៉ាងនេះគឺគេធ្វើទៀតអ្នកនៅអ្នកអាសាបដោយខ្ជិលតែអ្នកស្លតាអាឡ័យតាបៀវខោបៀវខាច់នេះឥឡូវមកដល់វគ្គស្លអ្នកទាំងអស់គ្នាពេលស្លកុំភ្លេចបើកហ្គាសហ่าព្រោះខ្ញុំខ្លាចអ្នកទាំងអស់គ្នាស្ល1ម៉ោងអីតឃើញឆ្អិនពេលបើឈ្មោះវាស្លកកោអ្នកទាំងអស់គ្នាឃើញទឹកវាមកតលេអញ្ចឹងមែនតែតែប៉ាត់ក៏គេប្រើខ្លាញ់ដែរគឺដើម្បី លីងគ្រឿងឲ្យវាឈ្ងុយណាយើងមិនមែនដាក់ដាំទឹកទេយ៉ាត់ច្រឡំណាអ្នកនរគ្នាហើយគ្រឿងហ្នឹងបើសួរខ្ញុំថាម៉េចអន់ពណ៌អញ្ចឹងគឺវាដោយសារល្មៀតតែបើអ្នកនរគ្នាតនេអង្គុយបោកគ្រឿងខ្លួនឯងមិនដាក់ល្មៀតក៏បានដែរប៉ុន្តែញ៉ាំល្មៀតក៏វាមិនពុលអីដែរបើអ្នកនរគ្នាលេបល្មៀតរាល់ថ្ងៃដោយមិនដឹងខ្លួនអ្នកនរគ្នាអើយលីងអាគ្រឿងហ្នឹងហើយឆាសាច់ជាមួយនឹងគ្រឿងហ្នឹងឲ្យវាច្បល់វាសព្វល្អមកចាំដាក់គ្រឿងទេសគ្រឿងទេសដាក់តន្តិចបានដែរដោយសារតែឡកកោយើងប្រើប្រហុក ប្រើប្រាស់រត់តែចាស់រត់តែល្អល្អហ្នឹងវាមានមិនទេគឺវារៀងប្រៃវាដិតប្រៃហើយល្អសម្រាប់យើងប៉ុន្តែពេទ្យឃើញហើយហៅយើងម្ដងគាត់ស្រឡាញ់យើងហ្មងដល់មកព្យាបាលហើយនេះស្លកកបើសិនជាអត់ដាក់អង្គលេងឲ្យច្រើនឲ្យរៀងខាប់ទេមិនមែនស្លកកទាំងអស់គ្នាអញ្ចឹងកុំភ្លេចណាដាក់ឲ្យច្រើនទៅវាមិនទៅណាទេវានៅក្នុងឆ្នាំងនឹងឯងគាត់ថាវាខាប់ហើយពេលដាក់ហើយអ្នកទាំងអស់គ្នាច្បល់ជាមួយនឹងសាច់ធ្វើម៉េចឲ្យវាឡើងខាប់បែបនេះឡើងខាប់បែបនេះមិនន័យថាវាខាំជាប់គ្នាល្អហើយអញ្ចឹងអង្គយើងក៏វាឆ្អិនទៅតាមនឹងដែរតែប៉ិនកកហ្នឹងគឺវាឆ្អិនស្រេចហើយពួកគេលិញមកហើយហើយនៅពេលដែលអង្គហ្នឹងសាច់វាខាំគ្នាជាប់ហើយយើងដាក់ទឹកទៅអ្នកនរគ្នាយើងដាក់ទឹកវីតាមីនហ្នឹងណា Magic Water ហ្នឹងដាក់ទៅ4 5បោយហ្នឹងទៅដាក់4 5ពាងក៏បានដែរឬមកតលេមកស្ទឹងអ្នកនរគ្នាដាក់ទៅពេលយើងដាក់ទឹកហើយយើងក្រោកវាបន្តិចទៅដោយសារតែឲ្យវាឆាប់ពុះវាក្តៅងុំបានល្អវាឆាប់ពុះណាតាមពិតទៅអាស្លកកោនេះវាស្តៀងស្លប្រហើរដែរអ្នកនរគ្នាត្រូវការជ្រុំប្រហុកប៉ុន្តែដោយសារតែប្រហុកខ្ញុំវាប្រហុកសាច់ខ្ញុំតម្លាក់ចូលទៅក្នុងទឹកភ្នែកបដោយទៅអ្នកដាក់មួយឆ្នាំងហ្នឹងប្រហុកប៉ុណ្្នឹងឯងមែនដាក់ប្រហុកហើយយើងក្រោកវាទុកចោលតិចទៅមួយផ្លែតទៀតវាពុះទៀតហើយពុះហ្នឹងដើម្បីឲ្យវាសពសាច់ល្អដោយសារតែប្រហុកយើងខ្ជិលជ្រុំមកយើងទុកឲ្យវាបែកសាច់ខ្លួនឯងវាឆ្ងាញ់មកដល់នេះអ្នកនរគ្នាឃើញខ្ញុំដាក់ល្ពៅឯងខ្ញុំដាក់ល្ពាវខើច្រើនដោយសារតែចង់បើភ្នីវខេកខ្ញុំណាក្របពាវខើខ្ញុំហ្នឹងវាមើលមិនសៀវខើច្បៀវខាហើយចង់បញ្ជាក់អ្នកអត់តចេះស្លបន្តិចបន្លែណាដែលរឹងយើងដាក់មុនដូចជាល្ពៅនិងត្រប់ហ្នឹងវារៀងរឹងអញ្ចឹងយើងដាក់វាមុនទៅហើយដាក់ហើយដូចរដងខ្ញុំបញ្ជាក់អញ្ចឹងធ្វើម្ហូបអីក៏វាមានពពុះដែរឲ្យទៅតាក់ទងនឹងទឹកនិងសាច់ហ្នឹងគឺវាពពុះហើយអញ្ចឹងយើងគីវាចោលឲ្យស្អាតស្អាតបើក្រមកពុះខុយៗប៉ុណ្ណេះហើយមិនប្រាប់អ្នកនរគ្នាថាវាឆ្អិនក៏អ្នកនរគ្នាមិនជឿដែរអញ្ចឹងឆ្អិនហើយយើងសល់បន្លែលហុងទៅស្ដែកគោអីបន្តិចតួចនេះយើងដាក់ទៅតែប៉ុន្តែអ្នកនរគ្នាអាចថែមបន្លែអីក៏បានដែរតាមចំណូលចិត្តព្រោះស្លនេះគឺប្រូតេអ៊ីនច្រើនណាស់នឹងជាស្អីខ្លះទេព្រោះបន្លែច្រើនមកដាក់បានមួយលានមកតពីឆ្អិនហើយយើងដួសហូបទៅប៉ុន្តែសម្រាប់ខ្ញុំអត់ទាន់ហូបទេខ្ញុំត្រូវការអូតអ្នកទាំងអស់គ្នាសិនជាពិសេសអូតនេះអត់ចេះស្ល។